ចេញក្បាលវីដេអូមកប៉ុណ្ណេះខ្ញុំគិតថាអ្នកនរគ្នាដឹងហើយថាពេលនេះខ្ញុំកំពុងតែនៅទីណាមិនខុសទេអ្នកនរគ្នាឥឡូវនឹងខ្ញុំកំពុងតែនៅរមណីយដ្ឋានគិរីរម្យហើយថ្ងៃនេះគិតថានឹងឆ្លៀតនាំអ្នកទាំងអស់គ្នាទៅលេងកម្សាន្តបន្តិចដែរដោយសារតែមែនតើទៅថ្ងៃនេះគឺ special បន្តិចអ្នកនរគ្នាដោយសារតែគោលដៅគឺចង់ទៅមើលគេប៉ណ្ណាំងឡាន off road ទេអ្នកនរគ្នាហើយគេប៉ណ្ណាំងមក3ថ្ងៃហើយអញ្ចឹងថ្ងៃនេះជាថ្ងៃចុងក្រោយអ្នកនរគ្នា ហើយក៏ឆ្លៀតទៅហើយគិតថាបើបានទៅហើយក៏ឆ្លៀតថតជូនអ្នកនរគ្នាមើលផងដោយសាររដូវនេះជារដូវវស្សាអញ្ចឹងគឺភ្លៀងអត់ចេះឈប់សោះអ្នកនរគ្នាតែខ្ញុំគិតថាវា special មួយយ៉ាងដែរត្រង់ថាអឺពេលភ្លៀងនិងពេលអត់ភ្លៀងតើមានទស្សនវិជ្ជាខុសគ្នាបែបណាអ្នកនរគ្នាអាចមើលនៅក្នុងវីដេអូមួយនេះបានឥឡូវនេះមុនចូលយើងយកកាតមួយសិនអ្នកនរគ្នាដើម្បីយើងទៅមួយកន្លែងដែលឲ្យឈ្មោះថាគិរីរម្យ Park អញ្ចឹងនេះយើងបានមកដល់ហើយអ្នកនរគ្នាដោយអ្នកនរគ្នាបានឃើញអញ្ចឹងទស្សនវិជ្ជានៅពេលមេឃកំពុងភ្លៀងគឺមើលទៅមានការចុះអាប់ជាខ្លាំងអ្នកនរគ្នាហើយបន្ទាប់ពីយើងដាក់ម៉ូតូដាក់អីចតកន្លែងដែលយើងត្រូវចតត្រឹមត្រូវហើយយើងចាប់ផ្ដើមធ្វើដំណើរដើរលេងម្ដងអ្នកនរគ្នាហ្នឹងហើយដោយអ្នកនរគ្នាបានឃើញក្នុងវីដេអូនេះស្រាប់គឺមេឃកំពុងតែនៅភ្លៀងនៅឡើយទេហើយពិតជាចុះអាប់ខ្លាំងមែនទេអ្នកនរគ្នាឃើញក្នុងវីដេអូប៉ុណ្ណឹងទេប៉ុន្តែបើខ្ញុំទៅផ្ទាល់វិញយើងនៅចិត្តគ្នាបានមើលគ្នាឃើញអ្នកនរគ្នានៅឆ្ងាយមើលគ្នាឃើញទេដោយសារតែបាំងចិត្តតែម្ដងហើយក៏ឆ្លៀតថតជូនអ្នកនរគ្នាមើលបន្តិចទៅដោយតែអ្នកនរគ្នាឃើញនៅក្នុងវីដេអូស្រាប់អញ្ចឹងខ្ញុំបានផ្ដិតយកនៅទស្សនវិជ្ជាមួយចំនួនប៉ុន្តែមិនទាំងអស់ទេអ្នកនរគ្នាដោយសារតែខ្លាចវីដេអូវែងពេកអ្នកនរគ្នាមើលឲ្យធុញទ្រាន់អីចឹងណាអញ្ចឹងក៏ឆ្លៀតថតបន្តិចទៅហើយដូចអ្នកនរគ្នាឃើញអញ្ចឹងអ្នកខ្លះគេមកលក្ខណៈជាគ្រួសារអ្នកខ្លះមកលក្ខណៈជាគូសង្សារមានដៃគូដៃកង់អីចឹងណាលើកលែងតែ admin ទេមកលក្ខណៈ alone តែពិតទៅក៏ចង់មានអ្នកដឹកដៃដែរប៉ុន្តែអត់មានអ្នកគេព្រមកាន់ដៃយើងទេអ្នកនរគ្នាហ្នឹងហើយអញ្ចឹងយើងមកបែប alone តែម្ដងតែទោះជាយ៉ាងណាមិនជាបញ្ហាទេ alone បែបអ្នក alone តិចទៀតហ្នឹងគេយកដាក់សារមន្ទីរអស់ទៅចាំទៅជួបគ្នានៅហ្នឹងតែម្ដងហ្នឹងហើយនិយាយលេងទេអ្នកនរគ្នាឥឡូវនេះយើងមកកាន់វីដេអូយើងបន្តហើយដូចអ្នកនរគ្នាឃើញស្រាប់ចឹងបងប្អូនយើងមកលេងច្រើនមែនតើអ្នកនរគ្នាបើទោះបីជាភ្លៀងក៏ដោយប៉ុន្តែបរិយាកាសបែបនេះខ្ញុំគិតថាវា special សម្រាប់ខ្ញុំដែរដែលខ្ញុំទៅតែឃើញលើកទី1ទេដោយសារមករដងអត់ដែលភ្លៀងអ្នកនរគ្នាដល់ពេលអញ្ចឹងទស្សនវិជ្ជាយើងឃើញបែបស្រឡះជាងនេះហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអ្នកនរគ្នាអត់មានអីច្រើនទេឆ្លៀតថតជូនអ្នកនរគ្នាប៉ុណ្្នឹងឯងអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរហូតដល់ចប់ admin សូមមើលគេប៉ណ្ណឹងឡានតិចសិន bye bye.